ថ្ងៃនេះខ្ញុំនឹងលើកឡើងរឿងរ៉ាវខ្លះៗរវាងខ្មែរនិងសៀមកំឡុងឆ្នាំ1944ពេលព្រះចៅអធិរាជស៊ូហាតូនៃប្រទេសជប៉ុនបានវាយយកប្រទេសចិនសឹងតែយកបានទ្វីបអាស៊ីទាំងមូលបានហើយព្រះអង្គក៏វាយយកទ្វីបអាមេរិកបន្តទៀតពេលនោះនៅស្រុកខ្មែរយើងជប៉ុនចាប់បារាំងចងទាំងខ្សែសៀមបានវាយឯបស៊ីអោបជប៉ុនធ្វើជាបងធំនៅអាស៊ីប្រមូលសួយសារអាករពីនគរចំណុះថ្វាយព្រះចៅអធិរាជជប៉ុនក្រោយពីអាមេរិកទម្លាក់គ្រាប់បែបបរមាណូលើទីក្រុងហ៊ីរ៉ូស៊ីម៉ានិងណាហ្គាសាគីទៅជាផេះផង់ជប៉ុនបានចុះចាញ់សង្គ្រាមលោកជាស្ថាពរមុននឹងជប៉ុនដកទ័ពចេញសៀមបានអង្វរករជប៉ុនសុំឲ្យកាត់ដីខ្មែរឲ្យទៅខ្លួននៅខេត្តមួយចំនួនដូចជាពោធិ៍សាត់បាត់ដំបងសៀមរាបកំពង់ធំព្រះវិហារឧត្តរមានជ័យហើយពិធីចុះហត្ថលេខាគឺនៅក្បែរស្ពានស្វាយដូនកែវត្រើយខាងលិចដោយអាណិតស្រឡាញ់បាបម្រើដោយស្មោះត្រង់របស់ខ្លួនមេទ័ពជប៉ុនបានចុះហត្ថលេខាកាត់ដីខ្មែរឲ្យទៅសៀមរួចហើយដកកំភ្លើងខ្លីបាញ់ក្បាលខ្លួនឯងបូជាជីវិតថ្វាយព្រះចៅអធិរាជបាត់ទៅឆ្នាំ1945ជាការបញ្ចប់សង្គ្រាមលោកលើកទី2ព្រះករុណាព្រះបរមរតនកោដ្ឋព្រះអង្គមានព្រះទ័យករុណាបានដឹកស្បៀងមានស្រូវអង្ករបន្លែផ្លែឈើទៅជួយជប៉ុនព្រោះផ្ទៃប្រទេសជប៉ុនសល់តែផេះជាច្រើនកន្លែងមានផ្លែល្ពៅខ្មែរដែលស្អិតរមួតឆ្ងាញ់ត្រូវបានជប៉ុនតម្កល់ពូជទុកជាប្រវត្តិសាស្ត្រទៀតផងទើបជប៉ុននៅដឹងគុណខ្មែរដែលមិនគុំគួនសងសឹកនឹងខ្លួនព្រះរាជកិច្ចដ៏ធំមួយទៀតគឺព្រះករុណាដាក់ពាក្យបណ្ដឹងទៅក្រុងឡាអេដើម្បីទាមទារយកខេត្តខ្មែរទាំងអស់ពីសៀមមកវិញលុះត្រាតែបានជោគជ័យតែសៀមនៅតែចិញ្ចឹមមហិច្ឆតាប្រាប់កូនចៅរបស់ខ្លួនថាខេត្តខ្មែរទាំងអស់នោះជារបស់វាទាំងដែលពីបុរាណសៀមជានគរចំណុះនិងជាដីរបស់ខ្មែរទាំងអស់សោះខ្លួនតែបំបែកចេញពីចិននៅពេលដែលចិននៅក្រោមចំណុះព្រះចៅអធិរាជសង្ឃស៊ីខាន់របស់ម៉ុងហ្គូពេលនោះនៅស្រុកយូណានភាគខាងត្បូងនៃប្រទេសចិនក៏សម្ព័ន្ធ3គឺតៃលាវអាណាមបានបំបែកខ្លួនពីចិនដោយសារចិននៅក្រៅម៉ុងហ្គូពួកគេបានមកសុំធ្វើជាទាហានស៊ីឈ្នួលសង្គ្រាមឲ្យស្ដេចខ្មែរជាមួយចាមដែលមកពីកោះស្តាវ៉ាមកឆក់ប្លន់តាមឆ្នេរសមុទ្រខ្មែរហើយបានចាក់រុកលើកជើងស្ដេចខ្មែរឲ្យឆ្លោះបែកបាក់គ្នាបង្កើតជារដ្ឋឯករាជ្យឡើងសូមបងប្អូនសិក្សាស្វែងយល់បន្ថែមនៅក្នុងឯកសារមហាបរោះខ្មែរឯកសារដែលចងក្រងដោយសាស្ត្រាចារ្យត្រឹងងានិងលោកបណ្ឌិតរស់ចន្ទ្រាបុត្របន្ថែម